នៅទីបំផុតរកឃើញហើយបរិរងគ្រួសារបាត់ខ្លួននៅឆ្នេរអូឈូទៀលក្រៅជួយសង្គ្រោះអាយុជីវិតកូនប្រុសរបស់ខ្លួនឲ្យរួច២បាកាលូនទឹកសវាកុមរេមតវលមកកម្មនីតិព័រមានជាតិនិងអន្តរជាតិពីកាញូទឹកដីខេត្តព្រះសីហនុបើតាមសេចក្តីរាយការណ៍បាធម្មបានឲ្យដឹងថាកិត្តត្រឹមម៉ោង5:00ជាង9ព្រឹកថ្ងៃទី12ខែមីនានេះសាកសពបរិរងគ្រួសារបានបាត់ខ្លួននៅក្នុងសមុទ្រ បាននារីឆ្នេះអ៊ូចទិលក្រោយពីជួយសង្គ្រោះជីវិតរបស់កូនប្រុសដែលឡុងទឹកនោះពេលនេះត្រូវបានរកឃើញហើយនៅព្រៃមិនសេចក្តីរាយការណ៍បឋមបន្តឲ្យដឹងទៀតថាបរិះរងគ្រួខាងលើនេះមានឈ្មោះថាផេងពិសិដ្ឋភេទប្រុសអាយុ43ឆ្នាំមានអាសយដ្ឋាននៅរាជធានីភ្នំពេញមុខរបរធ្វើការឯកជនហ្វីលីបាំងត្រូវបានគេប្រទះឃើញសាកសពបរិះរងគ្រួហណ្ដែតឡើងហើយ បាទតាក់ជាប់ជាមួយនឹងខ្សែពងបាទតំបន់កាពីមានប្រពន្ធដែលមានឈ្មោះថាច័ន្ទភវីអាយុ37ឆ្នាំបតាមសមាជិកបានប្រាប់ឲ្យដឹងថាសັບបរិះរងគ្រោះគឺត្រូវបានរកឃើញនៅវេលាម៉ោង9ព្រឹកថ្ងៃទី12ខែមិថុនាឆ្នាំ2023នៅជាប់នឹងខ្សែបាពងខាងមុខឆ្នៃអូចទ iel ក្រុងព្រះសីហនុខេត្តព្រះសីហនុ នៅកម្ពស់កណ្តាលរលកសមុទ្រវាពេញលិចជន់រងគ្រោះតែម្ដងពិតជាគួរឲ្យសោស្ដាយខ្លាំងណាស់ចូលរួមសោកស្ដាយនិងចែករំលែកទុកជាមួយក្រុមគ្រួសារសពផងគូរំលឹកជូនផងបានថាបរិសុទ្ធវ័យប្រមាណ40ឆ្នាំម្នាក់បានលងទឹកនិងបាត់ខ្លួនរហូតមិនឃើញឡើយគណៈពេលបរិសុទ្ធរងគ្រោះហក់ទៅជួយសងគ្រោះកូនជាទីស្រឡាញ់របស់ខ្លួនដែលត្រូវបារលកទឹកសមុទ្រអោចយកទៅ មកក៏មានការភ្នាក់ផ្អល់កាលពីវេលាម៉ោងជៀង1រសៀលនៅថ្ងៃទី11ខែម ե ษនាឆ្នាំ2023នៅចំណុចឆ្នេរអ៊ូឈទៀលស្ថិតក្នុងខេត្តប្រស័យអនុចំងប្រេមាត់ណាបាទដាក់បីកូនបាទស៊ូលះបងជីវិតខ្លួនឯងណាប្រេមាត់ស៊ូលះបងជីវិតខ្លួនឯងបាទនេះទឹកចិត្តឪពុកប្រេមាត់អើយបាទមានអីក្រៅពីបាទការសោកស្តាយទីដូចខ្ញុំលើកឡើងចឹងថាบ้านត្រឹមតសោកស្តាយ ណ៎ព្រៃមិនណាបាទហើយក៏មិនមាននរណាចង់ឲ្យមានហេតុការណ៍នឹងកាត់ឡើងដែរណាបងប្អូនបាទមិនចង់ឲ្យមានហេតុការណ៍នឹងកាត់ឡើងណាក៏ប៉ុន្តែឥឡូវនេះគឺវាបានកាត់ឡើងបានទៅហើយបងប្អូនបានវាបានកាត់ឡើងបានទៅហើយអញ្ចឹងធានតើនឹងអត្ថបទបរិមានព្រៃមាត់ចូលរួមបាទបញ្ចេញនិមតិយោបល់របស់អ្នកមួយផងជាចុងក្រោយបាទសូមជម្រាបលា